បានឡានមួយបាទបានឡានមួយហ៎នេះទៅឲ្យកូនបងណយលេងបាត់ក្បាលបាត់ហ្នឹងនេះឆ្នេរស្អាតឡើងទៅលើបានក្នុងហ្នឹងនំងាប់នំអីគេដឹងនំអត់ដឹងអត់ដាងហើយចាស់មានឋានៈពូថងនៅដល់ណាដងហងហើយវិញទៅអូចាយអាចារ្យហេកំហត់តាមអញទៅទៅមកទៅអូសាត់ដៃមកកប៉ាមកទៀតមកថាទៀតយ៉ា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 អូមកច្រានទៅយ៉ាយ៉ាធម្មាវើយHmm?
សាយគេនិចខំមានឈាមណែនេះសាច់បៃបន្តិចមើលឈាមអឺនេះក៏ហើយដែរតែមិនខំនឹងឡើងពេញហ្នឹងទេដូចមុខដែរជឿបាទអូតាមកុំឡើងនឹងចាប់ពលល្មមអត់ល្មមមកហើយមកតាក់សមុទ្រហើយមកវិថៃមក